បាទសួស្តីសិស្សានុសិស្សទាំងអស់គ្នាខ្ញុំនេះបានចេញវីដេអូថ្មីទៀតហើយតាក់ទងទៅនឹងមេរៀនទី2បាទខ្ញុំខានចេញវីដេអូយូរហើយដោយសារខ្ញុំចង់រវល់ពេកបាទចំពោះមេរៀនទី2នេះនិយាយអំពីការសិក្សានៃអនុគមសម្រាប់ថ្នាក់ទី12រៀបចំដោយខ្ញុំផ្ទាល់តែម្ដងបាទនេះគឺជា channel Facebook channel YouTube ដែលថារៀនគណិតវិទ្យាឬ Learn Mathematics និង page Facebook ផ្ទាល់គឺរៀនគណិតវិទ្យាឬ Learn Mathematics បាទការសិក្សាអនុគមខ្ញុំនឹងមានមេរៀនខ្ញុំសរសេរចេញជាវីដេអូបាទអញ្ចឹងចាប់ដើមតែម្ដងបាទគេថាទី1ហ្នឹងគឺ limit នៃអនុគមត្រង់ចំនួនកំណត់អញ្ចឹងគេថានិយមន័យអនុគម F មាន limit ស្មើនឹង L L នោះត្រាលុះកាលណា X ហ្នឹងខិតជិតទៅដល់ A បើគ្រប់ចំនួន epsilon ធំជាង0មានចំនួន A ធំជាង0នោះគេសរសេរបានគឺ0តូចជាងតម្លៃដាច់ខាត X ដកជាមួយនឹង A តូចជាង alphaបាទនេះគឺតម្លៃ alpha អញ្ចឹងយើងអាចទាញបានឲ្យតម្លៃដាច់ខាត m x ដកជាមួយ l តូចជាង epsilon ដូចនេះយើងសរសេរបាន limit x ខិត a ស្មើនឹង f នៃ x ស្មើនឹង l បាទនេះគឺជានិយមន័យទេ limit និយមន័យចំពោះចំណុចទី2តទៅទៅនឹង limit រៀងមិនកំណត់អញ្ចឹងរៀងមិនកំណត់មានដូចជា0និង0អណនលឿអណនអណនដកអណន0គុណអណន1ស្វ័យគុណអណន0ស្វ័យគុណ0អណនស្វ័យគុណ0ទី3ទី3នេះគឺលីមីតរៀងកំណត់បាទចំពោះលីមីតរៀងកំណត់នេះគឺ L បាទ L គុណជាមួយអណនស្មើអណនអណនគុណអណនគឺស្មើអណន L បូកអណនស្មើអណនលេខលឿអណនគឺ0សូន្យលេខគឺ0បាទអណន្តលេខអណន្តអណន្តបអណន្តអណន្តដកអណន្តដកអណន្តគឺស្មើនឹងដកអណន្តសូន្យលឺអណន្តគឺ0អណន្តលឺលេខគឺសអណន្តលឺ0គឺអណន្តលេខលឺ0គឺអណន្តចំណុចទី4គឺលីមីតអនុគមត្រីកោណវិមបាទនេះគឺជារូបមន្តវាដែលយើងត្រូវការតែងតែងវាមានសារៈសំខាន់ណាស់សម្រាប់បងប្អូនដែលត្រូវការរៀនចំពោះលីមីតហ្នឹងគឺវាមានសារៈសំខាន់ណាស់ចឹងអានេះគឺត្រូវការចងចាំយល់គោលការណ៍ក្រសួងហ្នឹងគឺ6កម្រិតទី1យើងចងចាំយើងចងចាំឲ្យបានបន្ទាប់មកបានយើងអាចទៅដល់ការយល់យល់ហើយយើងអនុវត្តអនុវត្តហើយយើងវិភាគវិភាគហើយយើងទៅដល់ការវិភាគនិងវាយតម្លៃវាយតម្លៃហើយបានដល់យើងគឺបង្កើតថ្មីតែម្ដងបាទចំពោះនេះដែរគឺត្រូវការចាំទៅរូបមន្ត limit x ខិត0 sin x ចាយចាក់ x នេះគឺស្មើ1 limit x ខិត0 sin ax លើ ax គឺស្មើនឹង1
limit exception 1 dot cos x លើ x គឺស្មើ0បាទ limit exception 1 dot cos ax លើ ax គឺស្មើ0ហើយកន្លែងនេះ limit sin ax លើ ax គឺស្មើ1សំខាន់យើងចាំមកអានេះគឺដូចគ្នាចំពោះកុសគឺ0ស្រួលចំណាំទេចំពោះ limit x ខិត0តង់ x លើ x គឺស្មើនឹង1ដូច sin នេះបាទគឺដូច sin ចំពោះ limit x ខិតជិត0នៃតង់ ax លើ ax គឺស្មើនឹង1បាទគឺដូច sin អីការចំណាំរបស់យើងចំណុចទី5គឺ limit អនុក្រម exponential បាទ exponential យើងបានរៀនបញ្ជាក់ទៅលើការកើតមាន limit មានហ្នឹងបាទគេថា limit ទី1គឺ x ខិតបូកអណ្ណង layer ស្រួយគុណ x គឺស្មើអណ្ណង អានឹងយើងត្រូវការតែទិញឲ្យចាំតែម្ដង limit x ខិតតអណ្ណងអើស្វ័យគុណ x ស្មើនឹង1 limit x ខិត limit x ខិតបូកអណ្ណងនៃអើស្វ័យគុណ x លើ x គឺស្មើនឹងបូកអណ្ណងជ្រួចចំណាំទេអានេះ limit x ខិតចិតបូកអណ្ណងអើស្វ័យគុណ x លើ x ស្វ័យគុណអណ្ណនេះវាស្មើនឹងបូកអណ្ណងអញ្ចឹងពីឃើញចំណាំដូចគ្នាជ្រួចចំណាំទេអានេះបូកបូកអណ្ណងបដអណ្ណងគឺស្មើនឹង0បាទចំពោះនេះ limit x ខិតបូកអណ្ណងនៃ x លើ e សគុណ x ស្មើនឹង0 0បូកដូចគ្នាដែរអានេះគាត់ថាស្វ័យគុណណាស្វ័យគុណទេ x ស្វ័យគុណ limit x ខិតបូកអណ្ណង e សគុណ x ស្វ័យគុណ n លើអើស្គុណអេស្មើនឹង1ណោះបាទដល់ករណីពិសេសលីមីតអេកខិតសូននៃអើស្គុណអេកដល់នឹង1លើអេកគឺស្មើនឹង1ដល់នេះលីមីតអេកខិតសូននៃអើស្គុណអាអេកដល់នឹង1លើអាអេកបាទឃើញតម្លៃដូចគ្នាទេនេះវាស្មើនឹង1បាទអានេះគឺជាlimit នៃ exponential ឥឡូវយើងចូលចំណុចទី6តកតងទៅនឹង limit អនុក្រម logarit lonipia តែម្ដង lonipia បាទ lonipia ហ្នឹងគឺតកតងទៅនឹង ln អញ្ចឹង limit x ខិតបូកអណ្ណង ln x ស្មើនឹងបូកអណ្ណង limit x ខិតខាង0បូក ln x ស្មើនឹងដកអណ្ណង limit x ខិតបូកអណ្ណងអឺសគុណ x អឺ x ឡាន x លើ x វាស្មើនឹងបូក x អឺ0បូកចំពោះ limit x ខិត0បូក x ឡាន x គឺស្មើនឹងដកអណ្ណង limit x ខិតបូកអណ្ណងនៃឡាន x លើ x សគុណ n ស្មើនឹង0បូកlimit x ខិត0បូក x ស្គុណ n
lần x ស្មើនឹង0ដងបាទនឹងគឺជាការចំណាំទេនេះដូចគ្នាទេចឹងពិសេសនៃការចាំគឺមានកម្រិតខុសៗគ្នាចឹងយើងយកអាចយកទៅអនុវត្តបានយកអនុវត្តក្នុងលំហាត់បាទខ្ញុំនឹងខ្ញុំយល់មេរៀននេះហើយខ្ញុំវីដេអូក្រោយខ្ញុំនឹងចេញលំហាត់តទៅនឹងភាគទី1ចំណុចទី7នេះគឺភាពជាប់ត្រង់ចំណុច1ចឹងក៏គេថានិយមនៅដើម្បីឲ្យអនុគមអែបជាប់ត្រង់អីនេះស្មើនឹងអាលូត្រាតែយើងបំពេញ3លក្ខខណ្ឌលក្ខខណ្ឌទី1អេនៃអានេះជាចំនួនពិតឬកំណត់បានបាទអញ្ចឹងគាត់ថាអេវាជាចំនួនពិតឬកំណត់បានតែលក្ខខណ្ឌទី2យល់ថាអេនឹងអេមានលីមីតអេខិតកាលណាអេខិតដល់អាអញ្ចឹងយើងអាចសរសេរបានណាឃើញទេលីមីតអេខិតអានៃអឺអឺនៃអេស្មើនឹងអឺនេះបាទនឹងអាចកំណត់បានចំណុចខនិយមន័យ3ចំណុចដូចគ្នាគេថាអឺជាប់ត្រង់អាខាងស្ដាំលូត្រាតែលីមីត x ខិតជិតអាខាងស្ដាំហ្នឹងគឺខាងស្ដាំហ្នឹងគឺអាបូកនៃអឺសេគុណ x អឺអឺនេះសំទោសគឺអេបនៃ x ស្មើនឹង f នៃ a បាទនឹងគឺខាងស្ដាំគេថា f ជាប់ត្រង់ a ខាងស្វែងខាងឆ្វេងវិញខាងឆ្វេងវិញគឺថាលុះត្រាតែ limit x ខិត a ដក f នៃ x គឺស្មើនឹង f f នៃ aដើម្បីអនុគមដើម្បីឲ្យអនុគម y ស្មើនឹង f x ជាប់ត្រង់ចំណុច a x ស្មើនឹង a លុះត្រាតែលីមីតខាងឆ្វេងស្មើនឹងលីមីតខាងស្ដាំវាស្មើនឹង f នេះ f នៃ a នេះបាទអញ្ចឹងគេថាដើម្បីឲ្យលីមីតនេះវាជាប់លុះត្រាតែអាទាំងអស់ហ្នឹងវាស្មើនឹងតស្មើមកលីមីតខាងស្វែងស្មើនឹងលីមីតខាងស្ដាំហើយស្មើនឹងតម្លៃកំណត់អេអេនេះអានេះបាទនេះជាវីដេអូបានបញ្ចប់ហើយបាទអញ្ចឹងជាចុងក្រោយនេះបើមានចំណល់អីសូមសរសើរនឹងសិស្សអាចក្រុមវីដេអូ Like ជាបាទសូមអរគុណសូមជម្រាបលា